ត្រូវលាងរថយន្តឬថែទាំផ្នែកខាងក្នុងនិងខាងក្រៅរថយន្តបែបណាឲ្យបានល្អការថែទាំរថយន្តជារឿងចាំបាច់ព្រោះវាមិនត្រឹមតែជួយជៀសផុតពីការចំណាយលុយច្រើនលើការជួសជុលនោះទេវាក៏អាចជួយឲ្យរថយន្តនៅតែមានសភាពថ្មីនិងមានតម្លៃក្នុងការលក់ចេញការថែទាំរថយន្តនោះមានដូចជាការឧស្សាហ៍ប្តូរប្រេងម៉ាស៊ីនតាមការកំណត់ត្រួតពិនិត្យធុងទឹកឆែកបញ្ហាម៉ាស៊ីនហើយសូម្បីតែការលាងសម្អាតរថយន្តក៏ជាការថែទាំរថយន្តដោយសារតែវាជួយរក្សាសោភ័ណភាពទាំងក្នុងទាំងក្រៅនិងជួយការពារតួរថយន្តពីការឡើងច្រេះផងដែរការលាងសម្អាតថែទាំរថយន្តចែកចេញជាពីរផ្នែកគឺការសម្អាតថែទាំផ្នែកខាងក្រៅនិងការសម្អាតថែទាំផ្នែកខាងក្នុងការលាងសម្អាតថែទាំផ្នែកខាងក្រៅលោកអ្នកអាចលាងសម្អាតផ្នែកខាងក្រៅរបស់រថយន្តជាទូទៅរៀងរាល់3សប្តាហ៍ម្ដងឬបើអ្នកឧស្សាហ៍ទៅតំបន់ដែលមានដីហុយឬភក់គួរតែលាងសម្អាតទៅតាមពេលវេលាដែលអ្នកមានជាក់ស្ដែងឬឲ្យបានញឹកញាប់ប៉ុន្តែបើសិនជាអ្នករស់នៅតំបន់ដែលសម្បូរជាតិអំបិលវិញដូចជាខេត្តនៅជាប់ឆ្នេរសមុទ្រគួរតែលាងរថយន្តឲ្យបានញឹកញាប់ជាងនេះព្រោះសារធាតុអំបិលអាចធ្វើឲ្យរថយន្តឡើងច្រេះលឿនជាងធម្មតាប៉ុន្តែការលាងសម្អាតក៏អ្នកត្រូវតែជ្រើសរើសការ៉ាសលាងរថយន្តដែលប្រើប្រាស់សាប៊ូលាងរថយន្តដែលមានគុណភាពផងដែរព្រោះបើយើងឧស្សាហ៍លាងញឹកញាប់ថ្នាំរថយន្តប្រែទៅជាស្រអាប់វាបញ្ជាក់ថាសាប៊ូលាងរថយន្តនៅទីនោះគឺគ្មានគុណភាពនិងមានជាតិកាត់ខ្លាំងដែលធ្វើឲ្យប៉ះពាល់ខ្លាំងដល់ថ្នាំពណ៌រថយន្តដូច្នេះដើម្បីរក្សាថ្នាំពណ៌រថយន្តឲ្យកាន់តែថ្មីរលោងនិងការពារថ្នាំពណ៌លោកអ្នកក៏អាចលាងរថយន្តដោយខ្លួនឯងបានផងដែរយើងសូមណែនាំសាប៊ូលាងរថយន្តដែលលោកអ្នកអាចស្វែងរកទិញបាននៅតាមហាងផ្សារទំនើបនានាដែលមានម៉ាកផលិតផល Sonic Glow Shampoo ដែលជាសាប៊ូលាងរថយន្តរបស់អាល្លឺម៉ង់ជួយថែទាំនិងការពារថ្នាំពណ៌រថយន្តឲ្យនៅតែថ្មីរលោងនិងជាពិសេសការពារពីជាតិអាស៊ីតក្នុងទឹកភ្លៀងកាំរស្មី UV ពីព្រះអាទិត្យទោះបីរថយន្តរបស់អ្នកឧស្សាហ៍ចតក្រោមពន្លឺថ្ងៃព្រះអាទិត្យក៏ដោយការសម្អាតផ្នែកខាងក្នុងអ្នកអាចសម្អាតរៀងរាល់6ខែម្ដងព្រោះវាអាចមានសម្រាមនិងក្លិនមិនល្អដែលកើតចេញពីម្ហូបអាហារនិងគ្រឿងប្រើប្រាស់នានានៅក្នុងរថយន្តការសម្អាតនេះគួរតែប្រើប្រាស់ម៉ាស៊ីនបូមធូលីបូមយកកម្ទេចកម្ទីរោមសត្វសក់និងសម្រាមតូចៗពីគ្រប់កន្លុកកន្លៀតនិងលើព្រំក្នុងរថយន្តដើម្បីកុំឲ្យវាបង្កើតក្លិនមិនល្អនិងបាក់តេរីរស់នៅប្រការសំខាន់មួយទៀតគឺពូករថយន្តក៏ត្រូវការថែទាំជូតសម្អាតដើម្បីឲ្យវានៅតែថ្មីជាពិសេសគឺពូកស្បែកតែម្ដងតាមអ្នកជំនាញពូកស្បែកត្រូវការការថែទាំដោយត្រូវជូតនិងប្រើប្រាស់ទឹកថ្នាំឲ្យមានគុណភាពវានៅល្អរៀងរាល់3ខែម្ដងដូចគ្នាដែលលោកអ្នកអាចប្រើប្រាស់ Sonic Leather Care Lotion សម្រាប់ជូតថែទាំពីលើស្បែកពូកវាជួយឲ្យស្បែកពូកមានសភាពទន់និងការពារពីការប្រេះបែកឬខូចដោយសារកម្ដៅថ្ងៃរឿងសំខាន់ចុងក្រោយក្នុងការថែទាំសោភ័ណភាពរថយន្តគឺការប៉ូលាអ្នកអាចធ្វើតេស្តលើរថយន្តបានថាតើវាត្រូវការប៉ូលាឬអត់ដោយយកទឹកទៅជះលើរថយន្តបើសិនជាដំណក់ទឹករអិលធ្លាក់ចុះមកលឿនមានន័យថាទឹកថ្នាំរថយន្តរបស់អ្នកនៅល្អតែបើទឹកធ្លាក់មករដេបរដប់មិនរអិលនោះទេមានន័យថាអ្នកត្រូវប៉ូលារថយន្តហើយអ្នកគួរយករថយន្តទៅប៉ូលា2ដងក្នុង1ឆ្នាំឬ6ខែបើសិនអ្នកចង់ប៉ូលារថយន្តដោយខ្លួនឯងលោកអ្នកអាចប្រើផលិតផលប៉ូលាម៉ាក Sonic Easy Shine វាអាចជួយប៉ូលាថែទាំពណ៌ថ្នាំរថយន្តឲ្យភ្លឺរលោងឆាប់រហ័សនិងការពារកាំរស្មី UV ពីព្រះអាទិត្យនាំមកជូនដោយ Sonic ផលិតផលថែទាំនិងការពាររថយន្តនាំចូលពីប្រទេសអាល្លឺម៉ង់